កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូតើបងដឹងទេថាអូនស្នេហ៍តើបងមួយរាល់ថ្ងៃអូនព្រួយព្រោះខ្លាចចិត្តចង់និយាយអីក៏និយាយមកចុះចូលមកនិយាយខាងក្នុងមកចាំបាច់ខលទូរស័ព្ទណោះប៉ុណ្ណឹងមិនហ៊ានប្រឈមមុខផងចង់ទៅប្រឈមមុខជាមួយនឹងប៉ាម៉ាក់ខ្ញុំទៀតអេអឺតារបស់បងទេមកអូនគាត់ទេមករកបងតែបងមិនលើឥឡូវនេះគាត់ទេមករកអូនថាម៉េចលោកតារបស់បងឯងលោកតារបស់បងទេមកអូនតោះឆាប់ទៅនេះជាឯកសារលោកប្រធានអរខ្ញុំសំទោសផងដោយសារថ្ងៃនេះខ្ញុំកិច្ចការចាំបាច់ទើបខ្ញុំបង្ខំឲ្យការងាររហ័សបន្តិចចាអញ្ចឹងខ្ញុំសូមលាទៅវិញហើយអេរស្មីជប់សិនអឺលោកប្រធានចាប់ដៃខ្ញុំធ្វើអីអឺណាគឺខ្ញុំចង់ណាគឺចង់និយាយថាលោកប្រធានឡើងខ្ញុំសិនទៅព្រមសាញ់ខ្ញុំទេអឹមខ្ញុំនឹងអត់ប្រាក់ខែច្រើនទេរស្មីអត់ទេខ្ញុំមានប្តីហើយនឹងកូនខ្ញុំហើយអូអត់អីទេព្រមជាមួយខ្ញុំទៅណាខ្ញុំនឹងអត់ប្រាក់ខែច្រើនអត់ទេខ្ញុំយកតែប្រាក់ខែខ្ញុំទៅបានហើយកុំបកាញ់អីព្រមជាមួយខ្ញុំទេណាអត់ទេគង់ទៅមានថ្ងៃទេនេះនេះប៉ាម៉ាក់របស់ខ្ញុំនឹងមិនធំមកដល់ទេនៅតែអ្នកប្រុសនេះពេលនេះហាក់គាត់មិនធំមកដល់ទេអូគាត់ត្រូវរបួសធ្ងន់ពេកអញ្ចឹងហើយលោកគ្រូពេទ្យអត់ទាន់ឲ្យមកទេគាត់សុំមកដែរប៉ុន្តែពេទ្យអត់ទាន់ឲ្យមកទេចុះបងគិតទៅណាទៀតគឺមានតែទៅមន្ទីរពេទ្យហើយនេះចុះបងស្គាល់ពេទ្យអត់បងនួនចុះប៉ាហើយនឹងម៉ាក់គាត់សម្រាប់នៅពេទ្យណាគឺអូឡានលោកប្រុសមកហើយនោះអូកូនឌីនេះកូនមកវិញហើយណាម៉ាក់ជួយណាម៉ាក់មិនអីទេម៉ាក់ម៉ាក់មិនអីទេជួយនោះម៉ាក់ទៅខាងក្នុងទៅអូនជួយយកដេតជីមកផងណាលោកតាចាំទៅនិយាយគ្នាខាងក្នុងចុះលោកប៉ា
អឺកូនឌីមកដល់យូរហើយកូនទៅមកដល់មិញទេលោកប៉ាតោះទៅខាងក្នុងតែអន្តោះចុះទៅចុះទៅកូនលោកប៉ាប្រយ័ត្នផងណាប៉ាណាហើយចោកូនទាំងពីរនាក់មកដល់យូរហើយហ៎បាទលោកប៉ាគឺទៅមកដល់មុននេះទេលោកប៉ានេះប៉ាបានធូរច្រើនហើយហ៎បានធូរច្រើនហើយកូនមិនគួរសោះនៅសុកសុកបែរជាមានរឿងបែបនេះកើតឡើងលោកប៉ាណែម៉ាអកូនសុំទោសផងចុះកូនធ្វើខុសហើយលោកប៉ាសូមប៉ាម៉ាក់អត់ទោសកូនផងចុះលោកតាអឺមិនអីទេណាកូនចាអ្នកមីងមិនអីទេចាមីងអត់អីទេម៉ែណាហើយនៅហើយមីងមីងដល់ពីណាទីក្មួយហើយតាម៉ាក់ម៉ាក់ទៅណាមែនហើយអរគុណអ្នកម៉ាក់ដែលបានអនុគ្រោះដល់ខ្ញុំអឺណែភីរ៉ាណែនេះប៉ាភ្លេចណែនាំមកស្គាល់នេះគឺជាលោកតាគាត់គឺតារបស់ឌីណាគាត់គឺជាប៉ារបស់ប៉ាអឺលោហើយណាជម្រាបសួរលោកតាអឺលោហើយអានេះសម្រាប់ចិត្តថាមកនៅទីនេះហើយមែនទេចៅពួកយើងបានបើកហាងនៅសៀមរាបបានមកនៅទីនេះមានតលក់ហាងនោះចោលហើយការងារនៅទីណាក៏បានដែរពាក្យថាអ្នកចំនួននេះមិនមែនមានផ្លូវចេញចូលតែមួយនោះទេក្នុងការរកស៊ីណាគឺតែងតែមានផ្លូវច្រើនឲ្យតែយើងឆ្លាតនិងមានការព្យាយាមវាពិតជាមានការរីកចម្រើនជាមិនខានទេចៅអឺណែកូនណាណែអារឿងហាងនៅអាស៊ីមរៀបនឹងណាកូនមិនច្បាច់ភ័យព្រួយបារម្ភទេបើកូនស្រឡាញ់ហាងនោះណាកូនក៏ទុកទៅហើយណែកូនត្រូវតែឲ្យជីអឹមគេជាអ្នកទទួលខុសត្រូវមើលការខុសត្រូវនេះទីនោះទៅបានហើយណាចាអរគុណលោកប៉ែអ្នកម៉ាក់លោកប៉ែលោកតាគឺខ្ញុំមិនបាននៅទីនេះយូរទេលោកកៃឲ្យនាងទៅចុះព្រោះនាងបានសុំខ្ញុំតាំងពីនៅសៀមរាបមកម្ល៉េះ